chôm cái đom chẹt ơi à bộ mà ơi à mà tôi anh tập tính mây tầm lại mà $1 lỡ à thẹn mình che sao hả đừng bị khôi ấy ra mày à phải đã cao à anh chụp chôn mà anh thơ mà ngay vô là nghe chả người nào mà có chọt bàn xì mà sao ơi mà từ xôi mà ấy nha cái là hãy tha ta anh nha chụp là trong bị bật đau thôi trong mà nên anh mình hiền xì mà sao không hãy không tha anh biết cho à đây để con mó mày à phải hãy thẹn mà vì khôi ấy à anh chui mà đọc lòng đọc sao ở món ra đừng sao tay chấn của anh tình thay đấy bạn mà pon nó nghe đừng prey ra bạn đừng trong anh tình à $2 mà tôi à xin anh ấy bỏ chân đi tại vì lụt thay thôi mới anh rồi bán anh tình à thao chân của anh đừng ấy mày nó cao bữa sân riêng tình thôi mới giờ mình từ chụp chôn chân thế vừa hơi 3-7 ngày khô chứ thử mày thế chụp chôn ta mạnh mơ một anh thế anh ơi tên tôi ó với tên nhà cái cha ấy lần này khi nhớ chọc mó anh mày từ te thế mà nó nơi đi những món nha khi nhớ nó bảo prai chút eu comprar motorbike na pessoa na zona 15mm cai eu não sei motorbike pessoa falar muito bom eu usar não está bom arranjar todo dia morreu eu comprar pesa na zona não tem eu ir na cidade falar pessoa falar $1.500 ai comprar moto novo aqui pessoa não está bom vende muito caro para mim ខ្ញុំបានតបទៅវិញថា para mim តើ no អ្នក mato ឯង não sei aqui na cidade តើហេតុអ្វីបានអ្នកឯងទិញម៉ូតូចាស់យកពីគេមិនដឹងពីតម្លៃ vende muito caro ជនជាតិនោះ ខ្ញុំនិយាយពី ថាវិញ ពុទ្ធ ព្រោះ កាល តែខ្ញុំមិនដឹងពីតម្លៃនៅតាមទីផ្សារ ខ្ញុំបកដៃជាខ្មែរ គេលក់ថោក ចង់និយាយ គិតថាសមរម្យ មនុស្សទាំងអស់នោះយកមកតមកលក់ ខ្ញុំ នៅ ក៏ទិញ ថ្លៃណាស់ ចូលគ្នាពីអ្នក តាមតំប ពួក ន់ ម៉ាក់ តាម ខ្ញុំ ខេត្តលក់ធូរថ្លៃ ឥឡូវនេះ ពេលនេះខ្ញុំដឹងហើយខ្ញុំលែងទិញម៉ូតូ ខ្ញុំជួសជុលតែរាល់តែថ្ងៃ យកមកជួសជុល ជួលកាល ដើម ខ្ញុំជួសតាមផ្លូវ ហើយក៏សូមអរគុណហើយ ក៏លលត់ក៏បណ្ដើរទៅផ្ទះ ខ្ញុំ ខ្ញុំមិនដឹងធ្វើម៉េចទេពិតជាពិបាក សូមជម្រាបលា ឥឡូវនេះ ក៏សូមអរគុណ ខ្ញុំធ្វើបានហើយគឺក្រែងទៅមុខទៀតនឹងអាចលលត់ឥឡូវនេះគឺបានសម្រេចហើយគឺឆេះខ្ញុំអាចទៅផ្ទះបានហើយ បកប្រែជាពុទ្ធកាលគេហៅថាពុទ្ធកេជនជាតិនោះបាននិយាយថា eu comprar motorbike no dono na zona comprar 15.000 eu comprar 15.000 então aqui motorbike tudo pouco morreu eu não sei ឥឡូវនេះអាប៉ែតអាកៅបានជួសជុលម៉ូតូរួចហើយឥឡូវនេះមកហូបម្សៅជប់ជុំក្រុមការងារទាំងអស់បាទគឺជប់ជុំគ្នាគឺហូបបែបនេះបាទគឺម្សៅជាមួយត្រីប្រៃការីសាច់គោសាច់មាន់អីចឹងបាទប្រមានបាទគឺហូបជុំគ្នាអស់លក្ខណៈថាក្រុមជាប្អូនជាបងបាទជនជាតិនេះគឺហូបអត់ប្រកាន់ទេបាទគឺហូបរបៀបហូបនឹងដៃតែម្ដងគឺអត់មានសព្រាអត់មានអីទេបាទដៃខ្លះមិនលាងទេដៃខ្លះលាងបាទមកទៅធ្វើការច្បងដាក់ច្បងដាក់ឲ្យតែឆ្អែតរួចមកពេលเลยបាទលក្ខណៈគឺបែបនេះការហូបចុកបាទខ្ញុំនិយាយខុសកន្លែងណាក៏សូមអចេតនាដោយអចេតនាបាទគឺសូមអភ័យទោសបងបាទឥឡូវនេះកំពុងតែហូបបាទគឺចិត្តឆ្អែតហើយបាទគឺអស់សាច់គឺនៅតែម្សៅក៏ហូបបាទដើម្បីឆ្អែតរួចមកពេលឥឡូវនេះខ្ញុំបាននិយាយបកប្រែជាពុទ្ធកាលគឺប្រាពុទ្ធកេeu acabou de trabalhar eu come se aura come cariripu não tem piseco tem farinha massa agora já cozeu então comer bem encher marica eu comi muito eu trabalho muito não comi muito não trabalha pouco eu comi muito trabalha bem mas tudo aqui pesa que eu levantar tem muito pau បាទនេះជា
Fala Portuguese ដើម្បីឲ្យអ្នកទាំងអស់គ្នាការនិយាយខុសឆ្គងនៅពាក្យសម្ដីកន្លែងណាមិនសមរម្យក៏សូមអធិស្ឋានខ្ញុំបាទក៏សូមអភ័យទោសទុកជាមុនការដែលខ្ញុំនិយាយទៅខុសឆ្គងបាទខ្ញុំអាណិតក៏សូមជម្រាបលាក៏សូមអរគុណធំសម្រាប់ការទស្សនាវីដេអូខ្ញុំបាទនិងខំស្វែងរកវីដេអូថ្មីៗដើម្បីចែកជូនលោកអ្នកទស្សនាសូមអរគុណ